បាទសួស្តីទៅចំណាក់គ្នាបង្ហាញគំរូរថយន្ត Ford Ranger ទៀតហើយសកម្មភាពនិងគំរូនៃការដំឡើងគម្របក្លុបប្រភេទ Top Up Thailand ហើយគម្របក្លុបនេះគឺប្រភេទគម្របក្លុបគ្របពីលើប្រើបូមមិនប្រើភ្លើងងាយស្រួលក្នុងការប្រើប្រាស់ធន់រូបរាងស្អាតនិងការពារអីវ៉ាន់នៅខាងក្រោយនិងការពារទឹកបានល្អប្រសើរផងដែរ3គ្រឿងនេះ2019ថ្មីសាឡាងគឺដំឡើងឈុតនឹងដូចគ្នាក៏តែម្ដងដោយសារតែឈុតនេះរូបរាងវាស្អាតជាមួយនឹងរថយន្ត Ford Ranger ប្រភេទ Wide Track នេះដូច្នេះគាត់ពេញចិត្តច្រើនហើយមួយទៀតដែលអ្វីប្រសើរនោះគឺវាមិនត្រូវការភ្ជាប់ប្រព័ន្ធភ្លើងដែលធ្វើឲ្យស្មុគស្មាញទៅលើរថយន្តនោះទេការប្រើប្រាស់បិទបើកគឺដូចអំបញ្ញមិញហើយមួយទៀតសម្រាប់គម្របក្លុបនេះគឺមានប្រព័ន្ធសុវត្ថិភាពសម្រាប់អតិថិជនដែលប្រើប្រាស់វាដើម្បីរត់និងបើកមានផ្ទុកតំណែងឬក៏សមាជិកនៅខាងក្រោយនេះអាចបាទមានចន្ទុលឡុកគឺមានឡុកសម្រាប់យើងចាក់នៅជើងកន្លឹះនៅខាងក្នុងនេះដើម្បីធានាសុវត្ថិភាពប្រការបញ្ហាដែលវាធ្លាក់គម្របចុះមកវិញជើងឡុកនេះមានដល់ទៅ6គ្រាប់ដើម្បីចាក់ឡុកនៃចន្ទុលខាងក្រោយកុំឲ្យវាធ្លាក់ចុះនៃគម្របចុះមកវិញគឺវាមានសុវត្ថិភាពសម្រាប់ចាស់រថយន្តការប្រើប្រាស់តែម្ដងអូខេរថយន្តទី2នេះគឺដំឡើងដូចគ្នានៅឈុតនេះនឹង019ដូចគ្នាទេមានការចាប់អារម្មណ៍នឹងដំឡើងច្រើនជាមួយនឹងឈុតគម្របនេះហើយយើងមានធានាគុណភាពទៅលើផលិតផល original មកពីខាងថៃនិងក្រុមហ៊ុនតែម្ដងទាំងបូមទាំងគម្របនឹងគ្រឿងមួយ complete set ហើយមួយគ្រឿងទី3នេះគឺដូចគ្នាផងដែរសុទ្ធតែពណ៌សតែម្ដងសម្រាប់ឈុតនេះអតិថិជនគាត់រើសគឺយើងមានពណ៌សនិងពណ៌ប្រផេះសម្រាប់គម្របខាងលើនេះដែលត្រូវនឹងពណ៌ទូឡានឬក៏ត្រូវនឹងពណ៌រ៉ូបានៅខាងក្រោយតែម្ដងអតិថិជនដែលចាប់អារម្មណ៍នឹងមានតម្រូវការជាមួយនឹងការដំឡើងគម្របក្លុបរថយន្ត pick up មិនមែនតែ Ford Ranger ទេយើងមានច្រើនខ្នាត Colorado ខាងមុខខាងក្រោយនោះគឺយើងកំពុងតែដំឡើងគម្របក្លុបបូមមិនប្រើភ្លើងដូចគ្នាខ្ញុំនឹងមានគំរូផ្សេងទៀតសម្រាប់គំរូរថយន្ត Colorado តើអាចដំឡើងគម្របក្លុបអីបានខ្លះតែជនដែលមានចំណាប់អារម្មណ៍អាចតំណមហាលេងឡានបានសម្រាប់ Ford Ranger យើងមាន3-4ប្រភេទនៃគម្របក្លុបគឺមានគម្របក្លុបរូតគម្របក្លុបបូមគម្របក្លុបបូមមានច្រើនម៉ាកទៀតហើយនឹងគម្របក្លុបបូមប្រើប្រព័ន្ធភ្លើងអូតូសម្រាប់តម្រូវការតាមអតិថិជនប្រើប្រាស់យើងមានច្រើននឹងរថយន្តខ្នាតផ្សេងដែលត្រូវតាមរថយន្តម៉ាកនីមួយហើយនឹងខ្នាតត្រង់ទំហំខុសៗគ្នាផងដែរអរគុណច្រើនដែលតែងតែគាំទ្រលេងឡានបាទ